Nem te tem uma tareia. គណៈដឹកនាំរដ្ឋសភាទៅបានរៀបចំកិច្ចប្រជុំបូកសរុបលទ្ធផលនិងវិយដំឡៃការងាររៀបចំមហាសន្និបាតអន្តរសភាអាស៊ានលើកទី43បន្ទាប់ពីការជាសះស្បើយឡើងវិញរបស់ប្រធានរដ្ឋសភាសម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនកិច្ចប្រជុំបូកសរុបលទ្ធផលនិងវិយដំឡៃការងាររៀបចំមហាសន្និបាតអន្តរសភាអាស៊ានលើកទី43ដែលបានបាញ់ចាប់ទៅតាំងពីថ្ងៃទី24ខែកញ្ញាឆ្នាំ2022 បានចាត់តុកថាមហាសន្និបាតអន្តរសាភីអៃប៉ារយៈពេល5ថ្ងៃកន្លងមកនោះគូជាដំណើរការមួយប្រកបដោយជោគជ័យនាមមកនៅកិច្ចការនុភភាពជួនជាតិមិត្តភូមិលឺឆាអន្តរជាតិអបស្រណិតរីកា សម្តេចអគ្គមហាពញាចក្រីហេងសំរិនបានបង្ហាញវត្តមានចូលរួមដឹកនាំកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅថ្ងៃអង្គារទី20ធ្នូក្រោយការខកខានច្រើនសប្តាហ៍កន្លងមកនេះដោយសាមានជំងឺសម្តេចប្រធានសភាអាយុ88ឆ្នាំត្រូវករាកថាបានរងនឹងជំងឺចាប់តាំងពីកិច្ចប្រជុំមហាសន្និបាតអន្តរសភាអាយបាលើកទី43បានបញ្ចប់កាលពីចុងខែវិច្ឆិកា ស <Nee> ម <liksomality> <Nee> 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 ្ដេចឯកសំរិនបានអវត្តមានក្នុងពិធីជាច្រើនកន្លងមកនេះសំបីតែព្រះរាជពិធីសម្ពោធមណ្ឌលព្រះកម្មដ្ឋានព្រះការុណាព្រះមហាក្សត្រសីហមុនីនៅខេត្តសៀមរាបថ្ងៃទី18ធ្នូឆ្នាំ2022ក្រោមព្រះរាជជាតិតបតីរបស់មហាក្សត្រខ្មែរក៏សម្ដេចមិនបានអញ្ជើញចូលរួមផងដែរ វត្តមានរបស់សម្ដេចនៅថ្ងៃទី20ធ្នូនេះគឺក្នុងឱកាសចូលរួមបូកសរុបផលិតផលនៅវិទ្យតំលៃកាងារៀបចំមហាសន្និបាតអន្តរជាតិលើកទី43ដែលបានបាត់បង់តាំងពីថ្ងៃទី24វិច្ឆិកាឆ្នាំ2022នោះមក សម្ដេចឯកសមរិនក្នុងឱកាសចូលរួមកិច្ចប្រជុំបូកសារពផលិតផលនេះបានចាត់តុកការប្រព្រឹត្តទៅនៃមហាសន្និបាតអន្តរសភីអាយប៉ារយៈពេល5ថ្ងៃគឺជាដំណើរការមួយប្រកបដោយភាពជោគជ័យนอกមកនៅកាត់សានុភិបជូនជាតិមិត្តភូមិដែលលើឆាកអន្តរជាតិជាពិសេសការពង្រឹងវិស័យការទូតសភីកម្ពុជាលើឆាកអន្តរជាតិនឹងការពង្រឹងពង្រេកកិច្ចសហប្រតិបត្តិការជាមួយសភីនានាទាំងកម្រិតទ្វេភាគីនិងពហុភាគីឲ្យ កាន់តែទូលំទូលាយគ្រប់ជ្រុងជ្រោយថែមទៀតមហាសន្និបាតអន្តរជាតិអាស៊ានលើកទី43ដែលមានប្រទេសចំនួន26បានចូលរួមទទួលការស្វាគមន៍ដោយព្រះរាជាចក្រសព្រមហាក្សត្រខ្មែរការអញ្ជើញចូលរួមពីសម្ដេចប្រធានប្រសិទ្ធិភិបលសេនាភក្តីសៃឈុំនិងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរ សម្ដេចប្រធានរដ្ឋសភីថ្លែងក្នុងកិច្ចប្រជុំបូកសរុបនៀបប្រចាំថ្ងៃទី20ខែធ្នូឆ្នាំ2022បានថ្លែងអំណរព្រះគុណយ៉ាងជ្រាលជ្រៅបំផុតថ្វាយព្រះការ ona ព្រះមហាក្សត្រខ្មែរថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចវិបុលសិនាប្រកដីសាយឈុំនិងជូនចំពោះសម្ដេចអគ្គមហាស ena បតីបេជហ៊ុនសែនឋានៈដឹកនាំរដ្ឋសភីអគ្គលេខាធិការរដ្ឋសភីមុនត្រីរិឆការព្រមទាំងអ្នកពាក់ព័ន្ធទាំងអស់ បានខិតខំបំពេញកាងារលះបង់កម្លាំងកាយចិត្តបំពេញតួនាទីបំរើដល់មហាសាសនាបាតឲ្យទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ មកហស្សនបាតអន្តរសពភារអាស៊ានលេខទី43កន្លងមកនេះបានបដោតសំខាន់លើរបៀបវិរៈនៃកិច្ចប្រជុំធំធំចំនួន5គឺកិច្ចប្រជុំគណៈកម្មាធិការសមាជិកសភារស្ត្រីអាបាកិច្ចប្រជុំសមាជិកសភារវ័យក្មេងអាបាតែប្រជុំគណៈកម្មាធិការនយោបាយកិច្ចប្រជុំគណៈកម្មាធិការសេដ្ឋកិច្ចកិច្ចប្រជុំគណៈកម្មាធិការសង្គមមកកែ ក <capham> <caph> <cườiForm> ិច្ចប្រជុំគណៈកម្មាធិការៀបចំកិច្ចប្រជុំដៃគូសន្តិនីរវាងសហភាពអាស៊ាជាមួយនឹងសហភាពសង្កេតការណ៍កិច្ចសវនាការរវាងប្រតិភូអាស៊ាននិងអគ្គលេខាធិការអាស៊ានមហាសន្និបាតបានបងការនៅក្នុងគម្រិតបដិស្ដាមថ្មីចំនួន2គឺការបដិស្ដាមក្នុងការបងការកិច្ចប្រជុំសមាជិកសហភាពអាីក្មេងទៅជាគណៈកម្មាធិការសមាជិកសហភាពអាីក្មេងអាស៊ាននិងការគ្រប់គ្រងគម្រិតបដិស្ដាមបងការបណ្ណាល័យឌីជីថលជាបន្ត មហាសន្និបាតបានប្រកាសຕົងកតញ្ញូជាសភារសង្កេតការរបស់អាយប៉ាជួនដល់ប្រទេសចំនួន3គឺសភារប្រទេសអាស៊ាបៃសងសភារសហរដ្ឋអាមេរិកនិងសភារនេប៉ាល់មហាសន្និបាតអន្តរសភារអាស៊ានអាយប៉ាលើកទី43បានបញ្ចប់នៅថ្ងៃទី24ខែកក្កដា សម្ដេចអគ្គមហាពញាចក្រីហេងសំប្រញ្ញពីนูបានប្រកល់ញញួរនៃតំណែងនាយកមិត្តរូបប្រធានអន្តរសពភ័អាស៊ានអាយប៉ាឆ្នាំ2023ជូនលោកស្រីពូអានមហារានីដែលជាប្រធានរដ្ឋសភ័ឥណ្ឌូនេស៊ី